នាំគ្នាបានមករើសសំរាមនៅតាមទីធ្លាជុំវិញនៅតាមផ្លូវជាស៊ីមដើម្បីឲ្យឃើញបរិស្ថានយើងស្អាតណាមួយកុំឲ្យប្រទេសកុំឲ្យប្រទេសផ្សេងគេមើលថាអនៅប្រទេសកម្ពុជាយើងពិតជាមានសំរាមហើយពិតជាអត់ស្អាតខ្លាំងមែនតើ ប្រទេសកម្ពុជាយើងជុំឲ្យចោលសម្រាមដល់ក្នុងក្នុងខេត្តបាត់ក្នុងក្នុងខេត្តបាត់ខាសម្រាមឲ្យកាន់តែល្អទៅទៅពួកយើងមានអឺខ្យល់អុកស៊ីសែនធម្មជាតិ ស្អប់អ្នកចោលសារ៉ា ពួកខ្ញុំបាននាំគ្នាមករើសមកដាំផ្កាផងហើយនាំគ្នាបានមករើសសំរាមនៅតាមទីធ្លាជុំវិញនៅតាមផ្លូវជាស៊ីមដើម្បីឲ្យឃើញបរិស្ថានយើងស្អាតណាមួយកុំឲ្យប្រទេសកុំឲ្យប្រទេសផ្សេងគេមើលថាអនៅប្រទេសកម្ពុជាយើងពិតជាមានសំរាមហើយពិតជាអត់ស្អាតខ្លាំងមែនតើអត់ស្អាតហើយពួកខ្ញុំបាននាំគ្នារើសសំរាមដើម្បីឲ្យមានប្រទេសផ្សេងផ្សេងទៀតមានការកោតសរសើរមានការកោតសរសើរនៅក្នុងប្រទេសកម្ពុជាយើងនាងនាងពួកខ្ញុំជាកុមារហើយនឹងជាសិស្ស ដើម្បីរស់ស៊ីប្រទេសកម្ពុជាដើម្បីឲ្យអ្នកមាត់និងដើម្បីឲ្យគេមើលមកប្រទេសកម្ពុជាមានបរិស្ថានល្អហើយនឹងខ្ញុំជាសិស្សម្នាក់ដល់គំរូដែលគ្រូអ្នកគ្រូបាននាំកូនសិស្សមកមកស្អាតបរិស្ថាននៅតាមដងផ្លូវដែលមានសម្រាមជាច្រើននៅតាមផ្កា ផ្លូវឈ្មោះអីគេផ្លូវ ជាស៊ីមសម្ដេចឪ ជាស៊ីមសម្ដេចឪ ចា អសង្កាត់អីគេ សង្កាត់រាវរាវ ជ្រាវសប្បាយចិត្តអត់ សប្បាយ បានមកចិត្តទៅពេលទៅពេលដែលបានមកជួយសម្អាតបរិស្ថានអឺតាមតាមណែនាំរបស់គ្រូ គ្រូសួរមួយស្អប់សម្រាមអត់ ស្អប់អ្នកចោលសារ៉ា ហ្នឹងហើយស្អប់អ្នកចោលសម្រាមដែរអត់ ចា មានអីផ្ដាំផ្ញើទៅអ្នកដែលចោលសម្រាមនេះ ឈប់ចោលទៅដើម្បីកុំឲ្យប្រទេសកម្ពុជាគេមើលងាយ យ៉ាវ៉ាវគួរឲ្យខ្មាស់គួរឲ្យខ្មាស់ក្មេងផងណាអ្នកចោលសម្រាមតែខ្មាស់ខ្មាស់សិស្សមើលអូនតូចតូចនេះមករើសសម្រាមជួយបងប្អូនបាទអរគុណអូនអរគុណ ទីក្រុងយើងផ្ដើមពីយើងទាំងអស់គ្នា ចាប់ផ្ដើមសំអាតដើម្បីថ្ងៃស្អែកល្អ brighter កុំបោះចោលពាសវាលសម្រាមនៅតាមផ្លូវយើងរួមដៃគ្នាដើម្បីសោភ័ណភាពយើង ទីក្រុងស្អាតផែនដីក៏ស្រស់បំប្រង ទីក្រុងស្អាតផ្ដើមពីយើងទាំងអស់គ្នា